បាទជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទបងបងទាំង25ខេត្តក្រុងបាទបងប្អូន Kevin កាត់ចូលបានរថយន្តស្តុកថ្មីមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនណាបាទស្អាតទេពុកម៉ែបងប្អូនបាទរូបរាងដូចឡានប្រភេទអី NX 200ទេតែមិនមែនទេមួយគ្រឿងនេះជាប្រភេទបាទរថយន្តបាទ Lexus OX 350បាទឆ្នាំ2010 full option ពេញបាទយើងបានធ្វើការ upgrade បាទឡើងកាងឡើងចង្គៀងមុខក្រោយបាទដូចបាទ017 S Sport ចឹងពុកម៉ែបងប្អូនណាបាទហើយមួយគ្រឿងនេះដាក់តម្លៃពិសេសបាទជូនអតិថិជនសម្រាប់ពុកម៉ែបងប្អូនចង់យកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារចង់ទិញដាច់វៃដូរបង់រំលោះអីបាទអាចអញ្ជើញមកមើលបានហើយភិនភាកឡានពងវិញធានាអត់ឲ្យខុសពងឡានអត់មានស្ទើបុកប៉ះញិចញុលកាត់តស្ងោបដូរពោទេបាទពុកម៉ែបងប្អូនណាបាទហើយរូបរាងកាចមែនទែនពុកម៉ែបងប្អូនណាហើយសម្រាប់ប្រភេទ350នេះគឺធំទលាយល្អបាទហើយសម្រាប់ប្រព័ន្ធសុវត្ថិភាពគឺទំនើបពុកម៉ែបងប្អូនណាបាទឥឡូវ យើងចូលមកមើលឲ្យគៀកតាក់ទងជាមួយនឹងអេតាឡានហើយនឹងតម្លៃជាមួយបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនបាទខាងមុខបងប្អូនបានធ្វើការ upgrade ឡើងកាងបាទអឺដូច NX 200T អញ្ចឹងបាទគុជ3ពុកម៉ែបងប្អូនបាទបដិញដូច517អញ្ចឹងបាទអញ្ចឹងពុកម៉ែបងប្អូនមើលជាក់ស្ដែងបាទស្អាតទេពុកម៉ែបងប្អូនបាទសាក់លេខភ្នំពេញ 2A ហ្វាបាទ47បាទ89ពុកម៉ែបងប្អូនហើយតម្លៃមួយគ្រឿងនេះខាងបងប្អូនដាក់លក់ពិសេសជូនអតិថិជន ត្រឹមតែ31000តែប៉ុណ្ណោះពុកម៉ែបងប្អូនណាបាទតម្លៃយើងអាចទៅជែកគ្នាបានថែមខ្លះទៀតពុកម៉ែបងប្អូនចង់ទិញដាច់ក៏ដោយចង់វាយដូរចង់បង់រំលោះបាទអញ្ជើញមកមើលឲ្យបានមុនគេមកពុកម៉ែបងប្អូនណាបាទហើយសម្រាប់សបកកង់យ៉ាន់វិញគឺថ្មី4គ្រាប់តែម្ដងពុកម៉ែបងប្អូនណាបាទរៀបចំហើយជាស្រេចហើយបាទឥឡូវយើងមកមើលអេតាឡានមកជុំហើយមកគ្រឿងនេះបាទបានដំឡើងអេក្រង់ថាច់ធំមានបាទកាមេរ៉ា360មកជុំតែម្ដង ហើយយើងមើលគូតពីក្រោយគេពុកម៉ែបងប្អូនណាបាទគូតពីក្រោយគេនិយាយថាឡើងឡើងមកអស់សាច់មកបាទសាច់ឡើងសេរីនេះចូលចិត្ត3000ដុល្លារពុកម៉ែបងប្អូនណាបាទទាំងមុខទាំងក្រោយហ្នឹងបាទចូលចិត្ត3000ដុល្លារហើយទាំងក្នុងកាមេរ៉ា360ដឺក្រេមកជុំទៀតអញ្ចឹងបងបងយកទៅអត់ហត់ចាំបាច់ចំណាយលុយបាទយកទៅថែមថយគ្រឿងអីទេឬក៏បងប្អូនចង់ចំណាយលុយមានតែយើងដាក់ទៅលើយ៉ាន់ឬក៏បិទ sticker អីផ្សេងផ្សេងតែប៉ុណ្្នឹងឯងបាទភាគច្រើនបាទគឺបងអូនបានរៀបចំហើយមកស្អាតតែម្ដងពុកម៉ែបងប្អូនណាបាទ ហើយខ្ញុំគិតថាតម្លៃ31000ដុល្លារនេះបាទមិនថ្លៃទេបើយើងគិតធៀបជាមួយនឹងគ្រឿងឡើងសេរីបើដល់សែនច្រើនបាទមួយគ្រឿងនេះបាទឥឡូវយើងមកមើលតាក់ទងជាមួយនឹងអេតាឡានខាងក្នុងទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទតាឡានខាងក្នុងវិញពណ៌លឿងស្អាតកប់សេរីរីរីតែម្ដងពុកម៉ែបងប្អូនណាយើងក៏លេចមកខាងដៃទ្វារគឺមានប្រភេទហ្វមកាឈើបាទស៊ីនចេញពីរោងចក្របាទមានសម្រាប់យើងសេតកៅអីបាទសម្រាប់3នាក់បាទយើងសេតតាមតម្រូវការយើងបាទគ្រាន់តែ ឡើងមកយើងចុចទៅវាដំណើរការឲ្យប្រភេទ option បាទបើគូតក្រោយអីមានមកកាផ្លេ S តែតែម្ដងបាទហើយកាមេរ៉ាជាប្រភេទកាមេរ៉ា360យើងមើលឃើញឡានមកជុំបាទទាំងកញ្ចក់ឆ្វេងកញ្ចក់ស្ដាំបាទតួរថយន្តនេះឃើញមកកាផ្លេតែម្ដងហើយប្រភេទ350គឺធំទលាយបាទមានម៉ៅដំណើរការបជានៅលើតែថារថយន្តនៅដំណើរការទាំងអស់បងបងណាបាទខាងក្នុងពណ៌លឿងស្អាតមែនទែនបងបងហើយបាទអញ្ចឹងបងបងស្រឡាញ់ជាប្រភេទ350ចង់បានជាប្រភេទឡានដែលឡើងសេរីស្អាតកប់សេរីរីរីបែបនេះបាទអញ្ជើញឲ្យបានមុនគេតាក់ទងខ្ចៅខ្ចងបាទទ្វារអត់តន់ត្រូវសោដោះទេបងបងបាទអាចមើលជាក់ស្ដែងបាននៅស្អាតភ្លឹងអញ្ចឹងអញ្ចឹងមានន័យថាឡាននេះគឺអត់តន់មានប្រវត្តិដោះដូរទ្វារឬក៏ប៉ះពៀជាហៀងត្រូវដោះទ្វារបាញ់ថ្មីតោនថ្មីឬក៏អីទេបងបងណាបាទឡានយើងធានាជូនអតិថិជនច្បាស់លាស់បែបហ្នឹងបាទហើយតាក់ទងកលុកកលៀតខ្ចៅខ្ចងឲ្យតាមពងវិញតាក់ទងកាយ៉ាវខ្ចៅខ្ចងឡាននេះគឺរៀងពិបាកបើកកាយ៉ាវមើលបន្តិចប៉ុន្តែយើងនឹងព្យាយាមបង្ហាញជូនពុកម៉ែបងប្អូនតាក់ទងកាយ៉ាវនេះគឺធានាជូនអតិថិជនអត់មានខូចសំបីតែមួយក្របហើយខ្លាញ់ចិញ្ចឹមកអណ្ដាតវាគឺនៅជាប់នៅនឹងតាំងពីរោងចក្រតែម្ដងដោយសារហេតុអីពិបាកបើកពីឡានផ្សេងផ្សេងបាទតាក់ទងបើកមើលកាយ៉ាវដោយសារតែជោវាគឺភ្ជាប់ជាមួយនឹងបាទតួគេថាចូលរថយន្តឬក៏គេហៅកម្មញ្ញីតែម្ដងបាទដូចប្រភេទ Highlander ឬក៏330យើងបើកមកគេថាបានមកទាំងអស់បងបងណាបាទអញ្ចឹងមកជុំរថយន្តគឺស្អាតដែរពុកម៉ែបងប្អូនណាស្អាតដែរបាទពុកម៉ែបងប្អូនកលេចមកមើលខាងក្រោយបាទគឺស្តុបអីស្អាតកប់សេរីតែម្ដងពុកម៉ែបងប្អូនបាទស្អាតភ្លឹងបាទគ្មានកន្លែងទាស់បាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តទេមកគ្រឿងនេះបើស្រឡាញ់ពេញចិត្តអញ្ជើញមកឲ្យបានមុនគេបាទឡានស្អាតតម្លៃតល្អហើយបាទមានការរៀបចំហើយមកកាផ្លេជូនអតិជនទៀតទាំងឡើងសេរីចូល3000ដុល្លារជាងបងបងអញ្ចឹងសម្រាប់បងបងអំពូមីងស្រឡាញ់ពេញចិត្តបាទមកឲ្យវឺតវឺតមកឲ្យលឿនលឿនបាទតនរថយន្តមាននៅក្នុងស្តុកស្រាប់ហើយសម្រាប់350នេះគឺយើងនៅមានមួយគ្រឿងទៀតជាប្រភេទមុខស៊ីនបងបងណា010ដូចគ្នាសាកលេខ CE បាទអញ្ចឹងបងបងស្រឡាញ់អាមុខឡើងសេរីហើយក៏បាន បងបងចង់យកអាមុខស៊ីនក៏បានដែរបងបងណាបាទយើងមានពីរគ្រឿង តែអាមុខស៊ីនតម្លៃលើនេះប្រហែលជាខ្ទង់1000ទេបាទប្រហែល32000ទេពុកម៉ែបងប្អូនណាបាទអញ្ចឹងបងប្អូនស្រឡាញ់អាច chat មកឥឡូវនេះបានបាទអរគុណច្រើន។